rương thì pi luộc xay xì nướng Chà, sông rương trăm chè mình lấy tỷ cứ Cổng rương thông nơi còn cặp bông nữa. thông đấy Chà, nơi sọc sống tộc. bà chân Chà. cầm bông thông chùm rum chật cầm chùm rum chật Chà, bà phần từng tay ơi sai lớn nghĩa đi mình là bên cặp bông thông chùm rum chật thì từng sai cặp nè. bông thông cúc nhầm Thưa ngài, bà cặp bông cầm thông cúc bông thông nhầm cục nhầm. bà pru bà Chà, chia bà rốt từ mình sọc đã sống chia tộc. đầm nang ao bà chia bà rốt đó nè kê tới chắp quạt một bộ cái hai quạt là xua Bà tới xua thăm bông sấy mà snack hàng nhầm tích mà đầm bay hộp chọc ai liên đi Học chọc tuôi ra bà phật dựng ra ấy nè đang nâng của nơi cái lãnh bóng mê prê nơi phung của bụng bờ tại đó là nên nhầm tòa bàn tiệt bà tôn nâng tạm ai tụ sạp từ nè xây xuân lại nơi giúp bà nụ người giúp ngày tìm một phải bay nơi về đây mau bằng làm phi sai sắp này ti giúp bà nhầm bàn kho tư môn trây mê prê mình đang chia rốn rồi có mình mê lục bà nhà ta tế cứ bà chỉ rốn ngày giúp nâng nè dê chlai chlong tạm tụ sạp chủ mùi nên nhóm nhầm xua tha lúc hai ở chập mình nè xuân lai chia đầm nang chia bớt nông pi rồi đập pi cửa sáng nó từ miền bảy hai ấy bóng ta có miền khó ấy có bài như vậy tha ở miền bảy hai tê hai mò còn cả chỉ chê cái lấy hộp sra xịp phật thông ở đà bà chà đó cai mau mau đập giúp mai chia bớt chung quạt sốc bông thmồ bà chà nhóm tẹt tôn là hô tam lấy từ sạp là hô ta mấy bây nó độ lấy độ từ sạp ở là mình xuân lai tiệt ô hai p thay tim mà phê pí bộ bà à ngày tìm mà phải bay ở sông tô dục ngày mà phải bay bà à ngày phải bay nó cứ miên on trả cung vì mê prey nâng ở đại chương mê prey cứ lột tụi đại bà từ cấp tầm năm pho và chia bớt nơi phum sala này bà à phum sala nơi chúng nó cứ lột chặt sẵn nâng bà bà còn bàn tra sẽ cam một phía đánh chập và chia bớt độ có bớt thay vì chia bớt đó hay bà bà à ngày tìm phải bay về lên mong mong môi mong pì bà mong pi đọc để tê chập đang chập là xây xuân lai nhưng mà bà mau bà là hô ta mày bây nên vô quả mình đạn nó cả nhà lai nó phun của bụng bờ này bà chà khi ông tam xong cái là hô đưa quanh hà này nơi thứ ngày nông đã giúp hai nạ minh xuân lai nó ao trong phơi ấy tê mà khi ông nâng cứ lấy trong phơi nơi gọi mày bây này ai bà bà bố tụ sạp minh xuân lai nâng mày bây cái tổ tục đó đó tục hay hai bà chà ăn miên này chẳng hay nhưng từ nẹt từ nông tới bông xây đà khang trong phơi nó có ban chuột chúng môi khang một tray bọc mê bray nè bà có ban thì dây tha ở bên chập là mình xuân lai nâng thưa ấy tê có màu xịt phật cho hai tay ba một tray cho bao là biển đi bà bài chỉ vô nè xây mình xuân lai cho tới cái bông thmo sau cái bông thmo đã giúp mong đọc và chôn qua tới sau cái này điện bà bà tức là thứ ngày tim mà phải buồn và chôn qua tới từ lá cà ừ chà nên là mình xuân lai và chôn tới từ lá cà xua tham một tray đây thì dây phút của họ nè xa po được miền ban po và giáo sĩ luôn ai mình miên ca đầm nó sai bị sầm rát bị chia bỏ đồng cướp bay chia chắp đầm nang cái đại cục ta bà xong hai xong họ lắp một đi đặt thảo ba nhầm xua chậm lại đi mùi ti pì thứ ngày ti mà phải buồn đại lô sai him nâng sai cả đại quạt chia bị chia bỏ đó tê còn mấy chia đầm nang ấy tê quạt pì nhẹ đúng không tam sẽ đọc chung một quạt chuyên chiết Islam Islam chả nơi đây chậm nói cái lỗi chất sắp nâng bà bỏng tên pì cư miên chúng chị Islam phải sống xá chà bà quan nơi chúng nói đây đây quạt ban từ một con một cam pho nơi đây đây có bông miền bản hà nữa bà chà quạt miền chúng nói bảy sập cửa xá bà nơi chúng nói nó hay bị chia bờ đất sập đất tầng khmai nhưng tầng Islam tầng ở với pi rồi đập pi cửa xá bà pi rồi đập pi cửa xá bà chà hai miền từ hôm đấy mà pon học sập hay ta pon học sập bà chà mà nó ngay cứ nên khi ông to ban cho tận đây chúng nói lúc tạm đó hai bà tam po rồi miền lộc sóc lưu tha đây nó chỉ đây bảy lần bà pi đan từ bố má bố phần tay mình mới tri lăng ấy bổng đây nó chỉ đây ca để khi ông cho tới sắc xa cứ đây nó ca bị môn việc khoản tại chỉ tri được niêm đây đây được bao hả tri được bao tệ bà đôi chị đang mà không đang bây bà giờ tôi nâng ở lại miền bà ấy hay quạt từ cặp chán tới cô du chị nam hay bà cha du ơi quạt từ đâu nơi nông về cất mà lâu bị chiêng tập chị nam hay chiêng tập chị nam bà cha nào hay phật lại ở nè nào play đam chơi ấy nó cứ kê hay bông ôn Islam quạt từ sang rồng tàu với nâng ở nhà thờ nâng đã cầm năng vật cái chú trai bà quạt chào có hay bà hay tia miên mũi mũi của cái rủ tới vô tập chờ nâng từ bạn ở đài đâm bên bà một bát đã tạo sự nhàn đầy đầy nâng ừ. hay lộc sọc lũ của ban thì dây khỏi mó tha đầy nâng tốc chùm đam đam chờ bà bọn ta cả đây đam chờ sẽ ta tờ lộn mi bỏ về chưa bà đoán đam tiếp đam xoay đam thân nào miên mà chọc nâng cái lấy nâng bà chả đặc nhầm chọc tờ cái lấy nâng hay nhóm xua tới phải chia bà đoán tiếp có tha ở miên tây lòng thể hai khi nhóm chân đang tha phải chia bà đoán thì dưới có họ nhóm đưa mua nhóm mắt nhóm chóc tay chỉ mùi lộc sẽ thả bà chà nhóm chóc tức tỏa lộc bà thiên gia bỏ lúc miên xây tay xin chỉ mùi nương nhóm chà xong xong cắt và sang lúc xây tịch
បើយោងទៅតាមដីការបស់ចៅក្រមស៊ើបសួរសាលាដំបងខេត្តកំពង់ធំគាត់បានចោទប្រកាន់លោកស្រីសុដៃហ្នឹងពីបទកាប់ទន្ទ្រានព្រៃចាហ្នឹងហើយហើយជនរងគ្រោះពីរនាក់ទៀតដែលគេបច្ចុប្បន្នកំពុងជាប់គុកមែនកាប់ទន្ទ្រាននេះបងគាត់ថាឈូសឆាយបាទឈូសឆាយតែឈូសឆាយតើតាមមីងសុនឡៃហ្នឹងក៏មានអត្រាចាក់បាទចាក់ចាក់អានេះគាត់មានបាទគាត់ហ្នឹងក្បត់បន្ថែមហ្នឹងហៅពាក្យឈូសឆាយដែរបាទបើសិនជាពីរនាក់នោះបានថាទន្ទ្រានព្រៃអានេះខ្ញុំមើលឃើញនៅក្នុងហ្នឹងហើយបញ្ហាអស់នេះខ្ញុំមិនយល់នៅប្រព័ន្ធតឡាកាឯសម័យឥឡូវនេះដឹងយ៉ាងម៉េចឯតឡាកាចាប់ខត់ខ្លួនគេហើយឈ្មោះស្លេហ៊ីមកៅកៅនេះមិនមែននៅក្នុងបទដីការចាប់ខ្លួនទេឈ្មោះដោយប៉ុន្តែគាត់នៅភូមិឃុំផ្សេងទេភូមិក្នុងដីការចាប់នោះគឺមិនមែនគាត់ពីរនាក់នេះទេអានេះការដែលខ្ញុំស៊ើបសួររបស់គាត់ពិតនៅក្នុងពន្ធនាគារថ្ងៃនោះតែខ្ញុំចោះទៅគឺថ្ងៃនេះទៅគាត់ប្រើគោលនយោបាយស៊ូចាប់ខុសសួរចាប់ខុសក៏មកបលែងខុសហ្នឹងហើយហ្នឹងបាទសង្ស័យគាត់ប្រើគោលនយោបាយហ្នឹងគោលនយោបាយហ្នឹងតាំងសម័យកុម្មុយនីសហ្នឹងបាទសម័យកុម្មុយនីសបាទឥឡូវនេះអត់មានទេច្បាប់មានត្រឹមត្រូវបាទកុំប្រើពាក្យណាសួរចាប់ខុសកុំឲ្យបលែងខុសទៀតអត់ទេបាទហើយនៅថ្ងៃ24ហ្នឹងគឺគេដោះលែងអ្នកមីងសុនឡៃបាទតែដល់ឯ25ឯងសុំទោស25ដោះលែងចាថ្ងៃ24ហ្នឹងបងស្លេហ៊ីមអឺលោកតាស្លេហ៊ីមហ្នឹងគាត់មានជំងឺធ្ងន់ធ្ងរទៀតឥឡូវនៅក្នុងពន្ធនាគារនៅឯស្រុកបន្ទុកហ្នឹងបាទគាត់គាត់តែប្រជាពលរដ្ឋទេគាត់មិនមែនជាតំណាងអីទាំងអស់បាទបាទចាហើយគាត់ទៅសួរសុខទុក្ខមីងសុនឡៃនៅក្នុងការគេឃុំនៅក្នុងតុលាការខេត្តណាបាទពីរនាក់ហ្នឹងទៅសួរសុខទុក្ខគាត់នៅម៉ោង 2:10 នាទីថ្ងៃត្រង់ថ្ងៃទី24បាទចាគាត់ទៅសួរសុខទុក្ខហ្នឹងបែរជាអាជ្ញាធរនៅកន្លែងប្រព័ន្ធតុលាការនេះមិនមានសួរអីទាំងអស់ដឹងថាអ្នកណាមកសួរគាត់វាយខ្នោះតែម្ដងដែលអត់មានកំហុសអីវាយលោកស្លេហ៊ីមស្លេហ៊ីមស្លេកានឹងបាទវាយដាក់ខ្នោះតែម្ដងដាក់ខ្នោះតែម្ដងចាប្អូនមើលចាំមានរូបភាពបាទមានរូបភាពបណ្ដាបាទអត់មានចោតប្រកាន់អត់មានចោតប្រកាន់ទៅលើអីទេហ្មងអត់តន់មានដឹងអីសោះក្រោយមកបានរូបភាពគាត់វាយខ្នោះចានេះវាយខ្នោះនេះគាត់ទៅសួរសុខទុក្ខមីងសុនឡៃទេសុនឡៃបាទចាដល់ហើយទៅអាជ្ញាធរនឹងបាយជារាយការទៅថាឈ្មោះនឹងរយូរហើយរចាប់យូរហើយតែរអត់ឃើញតាមពិតមិនមែនទេមិនមែនទេហើយខ្ញុំជួបមន្ត្រីការថ្ងៃទី23មន្ត្រីខេត្តគឺលោកអក្យនិស័យឈ្មោះលោកសៃធូខ្ញុំជួនអ្នកស្រីសុនឡៃហ្នឹងថ្ងៃហ្នឹងខ្ញុំចង់ជួបអបាខេត្តផ្ទាល់បែរជាអបាខេត្តគាត់មានលេសមួយថាគាត់ហ្នឹងទៅចុះបេសកកម្មចាថ្ងៃនោះគឺខ្ញុំអបបានជួបអីទាំងអស់ថ្ងៃហ្នឹងបានចូលរួមជាមួយនឹងលោកនិពន្ធនាយកដែរតែលោកជីតាដែរតែមែនបាទខ្ញុំចុះទៅដល់ពន្ធនាគារចុះទៅពន្ធនាគារជាមួយខ្ញុំលោកនាយកតែខ្ញុំចុះទៅមុនហ្នឹងថ្ងៃមកខ្លាចអត់ខ្លាចសមត្ថកិច្ចវាយខ្នោះទេអូទៅខ្លាចព្រោះអីអ្វីយើងអត់មានធ្វើអីខុសយើងសម្រាប់តែចាំឥឡូវប្រជាជនធ្វើអត់អីខុសមិនបានធ្វើវាយសូមផ្ដាំទៅទៅខ្ញុំសូមផ្ដាំផងព្រោះអីកាលថ្ងៃខ្ញុំចុះទៅថ្ងៃទី23បុគ្គលនិយាយរឿងបុគ្គលអក្យនិស័យគឺលោកសៃធូគាត់និយាយហាក់បីដូចគាត់មិនមែនជាមន្ត្រីមួយចេះដឹងគាត់តែខ្ញុំជួបស្រីមីងសុនឡៃនឹងចូលដល់ក្នុងបន្ទប់គាត់គាត់ថាដីនេះនាំគ្នាមកចាប់យកដោយដីរត់គាត់និយាយឲ្យគាត់ថាគេនឹងចាប់មីងសុនឡៃនឹងឃុំខ្លួននិយាយមកខ្ញុំតតែម្ដងគឺថ្ងៃនោះគឺម៉ោង 2:25 នាទីចាសនិយាយនៅមុខខ្ញុំតែម្ដងហើយខ្ញុំក៏បានឆ្លើយតបមួយគាត់ថាបងបងជាមន្ត្រីទឹកនឹងជាប់បាន2ខែជាងទេបាទលោកពៀវដែលគេដេញចេញពីកន្លែងនេះដោយសារគាត់មានបញ្ហាអីអញ្ចឹងខ្ញុំអត់ចង់ដឹងរឿងផ្ទៃក្នុងរបស់លោកតែលោកដែលទឹកមកថ្មីគួរណាស់មានការដំណោះស្រាយដែលជាគាត់ដាក់ពាក្យមិនដឹងដល់ចេញពីថ្នាក់ជាតិមកឲ្យធ្វើការដើម្បីសម្របសម្រួលវិវាទប្រជាពលរដ្ឋនឹងថ្នាក់ដឹកនាំថ្នាក់ខេត្តចុះហេតុអីអត់មានការដំណោះស្រាយបាយជាមកនិយាយមានតែពាក្យមួយពាក្យថាអបគមបាទចាពាក្យអបគមគិតតែរឿងចាប់ចងអត់មានការដំណោះស្រាយអសមត្ថភាពខ្លួនឯងបាយនិយាយគម្រាមមកលើប្រជាពលរដ្ឋបាទតែគាត់ជាអ្នកតឹងខ្សោយតែគាត់មីងសុនឡៃគាត់មនុស្សគាត់ជាក្លាហានមួយព្រោះទ្រព្យដីរបស់គាត់ក៏ខំកាប់ទានត្រីគាត់ត្រូវការតស៊ូយកដីគាត់មកវិញបាទបាទចាបើមន្ត្រីអត់មានកាប់អីផងឃើញដីស្អាតចង់ទៅលេះមួយចេះថាយកដីនឹងចង់តាមពិតលេះមួយពុះលោលក់ហ្មងនិយាយចេះត្មងបាទឡើងបានឆាប់ជាប់ចាស្រីស៊ីនឿនចាកុំចេះតែថាគេថាអីបើរឿងនឹងវិបត្តិកុំចេះតែថាគេព្រោះខ្ញុំធ្លាប់ដឹងចាចេះថាគេមិនកន្លងមកខ្ញុំទទួលបានព័ត៌មានចេះលោកទឹកញាតាហ្នឹងណាចាហ្នឹងមិនព្រៃគាត់ល្បីណាស់នៅក្នុងគាត់ល្បីយ៉ាងម៉េចគ
ាត់ល្បីឲ្យប្រជាពលរដ្ឋចូលទៅកាប់ឈើទៅហើយចូលទៅកាប់ទៅមកវិញបងលួយគាត់ហើយអាណាមិនបងលួយចាប់បដ ாய் គាត់ឲ្យប្រជាជនចូលទៅកាប់ហើយគាត់ចេញទៅវិញគាត់យកលុយហើយនរណាអត់ឲ្យលុយតាមការទៀមទាគាត់ចាប់នឹងមួយមុខសញ្ញាទៅមួយមុខសញ្ញាទៀតគាត់ដើរមើលដីដីណាដែលប្រជាពលរដ្ឋយកកបិតបថៅទៅកាប់ឡើងវាលអស់ហើយគាត់ថាដីនេះដីរបស់រដ្ឋចាគាត់យកផ្លាកមេប្រេងទៅបោះលើនឹងបោះលើទីតាំងដីហ្នឹងណាចាហើយដល់ពេលគាត់ដើររមួយដល់ពេលមានម៉ួយទិញដីហ្នឹងហើយគាត់ដកដាក់ចេញវិញចានឹងរបៀបរស់ស៊ីរបស់លោកតឹកញាតាហ្នឹងអញ្ចឹងមិនដឹងកុំចេះថាមានរូបភាពខ្ញុំចុះទៅថតបានចាប់ម៉ូតូរបស់បងប្អូនជាប្រវត្តិដាក់ចង្វាក់នៅក្នុងហ្នឹងលោកកញ្ញាមានតាំងកលេថងនៅគោលើងនៅក្រោយកាយឡៃលោកបញ្ញតាហ្នឹងខ្ញុំបានចុះកលេថងស្អីគេកលេថងកលេថងដឹកឈើអូខ្ញុំស្គាល់កឡងទេនឹងអាគូយុនហ្នឹងអាគូយុនគូយុនគូយុនចាហ្នឹងហើយកលេថងខ្ញុំស្មាពាកកលោះស្មាតារេនណាមិញខ្ញុំក៏លោះវិញទៅកន្លងទេខ្ញុំបានយកព័ត៌មានហើយក៏ខ្ញុំបានសួរប្រជាពលរដ្ឋនៅក្បែរប៉ុស្តិ៍មេត្រីហ្នឹងគាត់ថាមេត្រីហ្នឹងគាត់រស់ស៊ីដូចជាបងប្អូនយើងចូលទិញដីនៅភូមិនោះអីបើសិនជាជួលអត្រាគេឈូសឆាយគាត់ចាប់ហើយបាទតែបើជួលរបស់គាត់អូខេបាទបាទនេះជាមេត្រីចាហើយអាជ្ញាធរប៉ុស្តិ៍នៅកន្លែងហ្នឹងក៏ដូចគ្នាដែរធ្វើអ្វីមួយក៏អត់មានគិតផលប្រយោជន៍ការលំបាករបស់ប្រជាពលរដ្ឋគាត់ស្រាន់តែកាប់ពជាប្រវត្តិនិយាយប្រាប់ខ្ញុំហ្មងថ្ងៃនោះដែលខ្ញុំចុះទៅលោកបាទបាទបាទឈើអស់ដែលគ្នាដឹកខ្ញុំមកដុតដាំបាយហ្នឹងណាមេប្រៃចាប់ទៀនហ្នឹងហើយ100,000បាទហើយថ្ងៃណាបានបំបត្តិភាពពុករលួយរបៀបនេះធ្វើឲ្យពជាវិរិយលំបាកដោយសារលោកមន្ត្រីនេះចាបាទលំបាកមែនទេតើហ្មងអារឿងឲ្យទៅការពារប្រៃមិនទៅការពារប្រៃទៅចាប់ចម្រិតប្រជាជនទៅពុះដីលោលក់ទៅអញ្ចឹងទៅខ្ញុំនៅតែមិនយល់ខ្ញុំនៅតែមិនយល់បាទអញ្ចឹងបាទថានៅតែមិនយល់នៅតែផ្សាយនៅស៊ីយូនឹងលោកសៃស៊ីនឿនមាននៅចាំទេខ្ញុំឮសូថាដីនៅតំបន់ខេត្តកំពង់ធំហ្នឹងមានកន្លែងជាដីរបស់ប្រជាក្រិតដែលគេទុកដាំកូនឈើដែលមានចាំហ្នឹងមែនចាបាទខ្ញុំឮសូព័ត៌មានថាដីដែលបំរុងទុកដាំកូនឈើដែលមានប្រជាក្រិតហ្នឹងគឺកន្លងមកព្រះមហាក្សត្រធ្លាប់ទៅដាំដើមឈើហ្នឹងចាបាទអញ្ចឹងមានដីប្រមាណហិកតាហ្នឹងប៉ុន្តែក្រុមមន្ត្រីមេប្រេងនៅទីនោះមិនមែនឈូសដីតែប៉ុណ្្នឹងទេឧបមាថាឡើយរបស់ពលរដ្ឋគេឲ្យឈូស100ហិកតាចាគាត់វត្តឲ្យ500ហិកតាអញ្ចឹងសល់ប្រមាណគាត់ពុះលក់បងពុះលក់ហើយគាត់ថាដីរត់ដីទុកដាំកូនឈើតែប៉ុតដីទុកដាំកូនឈើតែ100ហិកតាទេគាត់ពុះគាត់ឈូសដល់500ហិកតាហើយគាត់ជាជ្រកដាក់ឈ្មោះចូលទៅតាមនោះនៅណានៅខេត្តកំពង់ធំខេត្តកំពង់ធំនៅកំពង់ឆ្នាំងដូចគ្នាលោកយីតាបាទកំពង់ឆ្នាំងដូចគ្នាលោកមានចាំទេបាទចាំយើងជិះទៅមើលទីតាំងដែលរាជរដ្ឋាភិបាលប្រគល់ឲ្យដីសម្បត្តិទៅដល់ជនជាតិបងប្អូនវៀតណាមណាចាគាត់ឲ្យដូចជាប្រមាណ100ហិកតា300ហិកតាទេគាត់ឈូសរហូតទៅដល់500ហិកតាឯណោះបាទចាគាត់យកប្រមាណហិកតាដែលសល់ហ្នឹងគាត់ពុះលោលក់បាទឥឡូវរូបភាពមានបងប្អូនហើយកុំភ្លេចទេបងប្អូនតើទិញដីលោកន្លែងហ្នឹងប្រយ័ត្នតិចប្រយ័ត្នត្រង់អីប្រយ័ត្នមានរឿងតាធានអឹមចុះទៅផ្សាយទៅអាចពាក់ព័ន្ធអាចដកវិញមិនចឹងត្រឹមត្រូវព្រោះរាជរដ្ឋាភិបាលកំណត់ឲ្យតែកំណត់ឲ្យប្រមាណ100ហិកតាសម្រាប់ឲ្យជនជាតិវៀតណាមដែលឡើងពីទឹកមកហ្នឹងព្រោះយើងរំដោះពួកគាត់ចេញពីទឹកមកកុំឲ្យខកស្ទះនឹងផ្លូវទឹកហ្នឹងព្រោះវាតាមដងទន្លេសាដងទន្លេបាទស្អីឥឡូវបែរទៅអញ្ចឹងអញ្ចឹងបារម្ភមានប្រិយមិត្តយើងខមមិនមកគាត់ថាការអភិវឌ្ឍមិនហាមឃាត់ទេបាទកុំឲ្យការអភិវឌ្ឍរបស់ទៅលើរាជស្លូតត្រង់ឯនោះទៅរើផ្ទះសំបែងឯនោះនេះខ្ញុំសូមអានខមមិនលោកមិនដឹងយ៉ាងណាទេណារិតសម្បូរបែបបាទมันហាមនឹងការអភិវឌ្ឍសម័យនេះទេតែអភិវឌ្ឍมันឲ្យមានប៉ះពាល់ប្រជារាស្រ្តត្រង់និងរੂរើផ្ទះសំបែងដំណាំរបស់រាស្រ្តទេមានន័យថាបាទនេះការខមមីលោទទួលយកបាននៅស្របច្បាប់ទៀតការខមមីនេះគាត់សួរដោយចងល់ហើយក៏ស្របច្បាប់នៅអ្វីដែរសារព័ត៌មានទទួលយកបានបាទចាมันអាចធ្វើអញ្ចឹងបានបាទចារដ្ឋាភិបាលធ្លាប់បាន
ចេញអនុក្រឹត្យហើយចារឿងអភិវឌ្ឍនេះបាទអឺគឺបានចេញអនុក្រឹត្យច្បាស់ថាក្រមហ៊ុនឬអ្នកវិនិយោគបរទេសក៏ដោយក្នុងប្រទេសក៏ដោយមុននឹងអភិវឌ្ឍនៅតំបន់ណាចូលរួមគ្នាដោះស្រាយជួយវិជាពលរដ្ឋឲ្យបានចប់សពគ្រប់សិនបាទនឹងផលប៉ះពាល់សុំសុំអភិវឌ្ឍចាំអភិវឌ្ឍប៉ុន្តែនៅកំពង់ឆ្នាំងគាត់អភិវឌ្ឍវិលើសលើសចំនួនហិកតាបាទហើយអត់មានមន្ត្រីពាក់ព័ន្ធណាទៅដោះស្រាយបានទេដោយសារអីគាត់ធ្វើជាប្រព័ន្ធមិនថាគាត់ចៃគ្នាមន្ត្រីអស់នឹងសិពុះលោម្នាក់2លោ2លោហ្នឹងគឺឲ្យទៅដោះម៉េចពុះបីគាត់ចៃគ្នាហើយយក5ហិកតាទៅបាទហើយយក10ហិកតាទៅនេះហើយតំណែងធំហើយយក10 12ហិកតាទៅធំជាងគេធំស៊ីតាមធំធំស៊ីតាមធំតូចស៊ីតាមតូចទឹកទឹកតាមដងអូចាហើយឥឡូវនេះសូមបង្វែរមកខេត្តកំពង់ធំស្រុកសន្ទុកវិញយើងមន្ត្រីថ្នាក់ខេត្តក្រុមតាមផ្ញើទៅអភិបាលខេត្តលោកសុកលូបាទអញ្ចឹងហើយនឹងរវាងមេប្រីរឿងធំនេះកើតឡើងមកពីលោកបញ្ញតាបាទដើមហើយនៅក្នុងក្រៅក្នុងគឺលោកអបាខែផ្ទាល់គឺលោកសុកលូគាត់ក៏ជាសាច់ឈាមរបស់ពួកគាត់ដែរមិនមែននេះទេលោកបញ្ញតានិងសុកលូនឹងការស៊ើបអង្កេតរបស់ខ្ញុំពីវិជាប្រវត្តិក៏ថាបងប្អូនកូនក្មួយគាត់អូចាខ្សែគាត់អូចឹងបានថាប្រិយមិត្តយើងអ្នកមន្ត្រីនៅនិស័យពីមុនលោកពៀនឹងក៏បានស៊ីលុយវិជាប្រវត្តិនេះរាប់ពាន់ដុល្លារដែរការដែលខ្ញុំដឹងសូមផ្ដាំផ្ញើទៅលោកអែដាមអោមយន្តៀងប្រជាពលពលួយចុះទៅខេត្តកំពង់ជាមិនតាន់ផងឥឡូវនេះការសិក្សាហើយការដែលខ្ញុំស៊ើបអង្កេតបានដឹងច្បាស់ណាស់ពីវិជាប្រវត្តិតំណាងវិជាប្រវត្តិគាត់និយាយផងលោកពៀនឹងក៏ស៊ីម្ដង1500ដុល្លាររបស់គាត់ហើយតែដល់មានការដំណោះស្រាយឲ្យវិជាប្រវត្តិទៀតហើយមានមន្ត្រីផ្សេងផ្សេងទៀតអស់រាប់ពាន់ហើយក៏រែងគៀងគ្នាឥឡូវរហូតដល់គាត់លែងមានលុយចាលោកស្រីស៊ីនឿនសំបីប្រិយមិត្តយើងកំពុងតែតាមដានទស្សនានេះគាត់ថាអានិយាយអីត្រូវម៉េះបងបងអ្នកសារព័ត៌មានបាទនេះគាត់ខុសខមមិននៅក្នុងហ្នឹងចាបើត្រូវម៉េចបើខ្ញុំផ្ទាល់ខ្ញុំជាស្ត្រីខ្ញុំទៅមក8ព្រឹកបងប្អូនខ្ញុំសូមជម្រាបនៅតំបន់ដែលចំណុចដែលបងប្អូនជាប្រាប់212គ្រួសារនេះបាទធ្វើដំណើរពីព្រឹកសុកត្រីប្រសពខ្ញុំចូលទៅមក8មក9យប់បានខ្ញុំមកដល់ហ្នឹងវិញសួរដល់ការតស៊ូរបស់ខ្ញុំមិនបាច់ជិះឡានទៅដល់ពាក់កណ្ដាលទាំងតែឯដល់មកញ៉ាខ្នាតែដល់នោះខ្ញុំជិះកោយន្តទៀតកោយន្តហើយជិះម៉ូតូហិចដើរទៀតបានដល់កន្លែងចំណុចដែលកើតហេតុនេះមិនធម្មតាទេបងអញ្ចឹងបាទថាសូមអរគុណដល់អ្នករៀនរបស់ទូទាត់ធានអឹមដែលសើបកម្មមិនមែនសើបគ្រាន់តែមិនមែនតែសើបលើតាមបណ្ដាំឬគេថាទេគឺខ្ញុំទៅសិក្សានៅតំបន់នោះឲ្យផ្ទាល់តែម្ដងហើយអ្វីដែលខ្ញុំធ្វើនេះជាភាពពិតដើម្បីឲ្យប្រមុខរដ្ឋាភិបាលបានដឹងថាមន្ត្រីថ្នាក់ក្រោមនឹងគាត់ធ្វើរបៀបមិនឲ្យការអនុវត្តរបស់គាត់ហើយការដែលគាត់រៀបការមកថ្នាក់លើរបៀបមិនអញ្ចឹងខ្ញុំចង់បានព័ត៌មាននេះដើម្បីភាពយុត្តិធម៌មិនមែនយកមុខយកមាត់ដើម្បីក្នុងក្រុមគ្រួសារខ្ញុំឬក៏អ្នកសារព័ត៌មានទាំងអស់នេះទេដើម្បីឲ្យប្រមុខរដ្ឋថាវិបាលបានដឹងមិនយល់ហើយពិសេសគឺប្រឆាំងអំពើពុករលួយចូលស៊ើបអង្កេតឲ្យបានមកជាប់នៅកន្លែងមេប្រៃនេះបានច្បាស់អ្វីដែលខ្ញុំនិយាយជាភាពពិតតែព្រោះអីនៅកន្លែងនេះប្រជាពលរដ្ឋគ្រាន់តែខ្ញុំចុះទៅនៅផ្សារក៏ពុកអំបលណាគាត់ខ្ញុំចុះទៅគាត់មកជុំតែម្ដងគាត់សួរថាបងបងស្រីមកខាងណាគាត់ខ្ញុំអ្នកសារព័ត៌មាន TNM អញ្ចឹងសូមរាយការណ៍តែម្ដងគេនិយាយមកអត់ឃើញ TNM គឺរាយការណ៍វាមកហើយគឺមកបងប្អូនទីផ្សារជីវភាសាហ្នឹងក៏ជុំគាត់និយាយរាយការណ៍ពីរឿងមេប្រៃហ្នឹងមកគាត់ថាមេប្រៃហ៎បងយប់កាលថ្ងៃទី12ខែ4ហ្នឹងឲ្យវិជាប្រវត្តិ10កោយន្តចូលទៅចេញមកវិញកាក់យកលុយទាំងអស់នេះលោកបញ្ញតាតនបាទអញ្ចឹងហើយខ្ញុំសូមផ្ដាំផ្ញើដល់ប្រមុខរដ្ឋាភិបាលពិសេសអ្នកកម្មខាងព្រៃឈើបាទអស់លោកចាត់ការទៅបើទុកមន្ត្រីនេះតទៀតបាទអញ្ចឹងបានប្រិយមិត្តលែងទទួលស្គាល់អ្វីការទំនុកចិត្តអ្នកដឹកនាំហើយឥឡូវបានបញ្ហានេះអញ្ចឹងបានថាសូមជម្រាបចេះតាប្រិយមិត្តយើងកំពុងតាមដានទស្សនាខោនណេតលីតានេះបាទគាត់មានប្រសាសន៍ថានិយាយបងនិយាយត្រូវចិត្តបងផោះណាស់អញ្ចឹងបងផោះអ្នកណាគេអញ្ចឹងមានន័យថាបងផោះគាត់កំពុងតាមដានរឿងដីធ្លីឬក៏កំពុងតែតាមដានកម្មវិធីព័ត៌មានរបស់យើងបាទគាត់អបអបសាទរថានិយាយត្រូវណាស់បាទហើយសូមអានខមមិនមួយទៀតផាលីនអ៊ំមន្ត្រីត្រូវមានដំណោះស្រាយជូនប្រជាជនបែរទៅចាប់ប្រជាពលរដ្ឋវិញយ៉ាងមិនបាទបាទចារឿងចំណុចនេះខ្ញុំក៏ចាប់មកបងប្អូនតែខមមិនដែរព្រោះខ្ញុំផ្ទាល់តាមដាននឹងរឿងនេះតាំងពីដើមរហូតដល់
ពេលថ្ងៃដែលគេចាប់តំណាងប្រជាពលរដ្ឋដាក់គុករហូតដល់ចាប់ប្រជាពលរដ្ឋដាក់គុកនេះខ្ញុំនិយាយហើយខ្ញុំនិយាយទៀតថារឿងមន្ត្រីថ្នាក់ក្រោមក៏អសមត្ថភាពនឹងផ្លូវច្បាប់បែរជាចាប់គាត់សម្លុតវាយខ្នោះនេះបានន័យថាបំបាក់ស្មារតីគាត់កុំឲ្យមានមនសិការឲ្យពិសេសបំបាក់ស្មារតីប្រជាពលរដ្ឋ2នាក់ឲ្យបំបាក់តំណាងប្រជាពលរដ្ឋក្នុង12គ្រួសារនេះដោយបំបាក់ប្រជាពលរដ្ឋក្នុងជាង200គ្រួសារទៀតដែរចាអញ្ចឹងបានន័យថាគាត់មិនខ្លាចទេអ្វីតែភាពដីគាត់គាត់ត្រូវតែចូលនៅគាត់និយាយអញ្ចឹងប្រជាពលរដ្ឋថាគាត់មិនខ្លាចស្លាប់ទេទោះបីខែបើដីរបស់គាត់ចាដីរបស់គាត់នៅស្លាប់បើស្លាប់នៅលើដីហ្នឹងដីរបស់គាត់អត់ស្មើទោះព្រលឹងគាត់គាត់មិនទៅណាដែរចាមួយទីជាដីរបស់គាត់ណាបាទនេះសូមអរគុណកូរ៉ូណាមានតែកូរ៉ូណាយុបល់មកប្រិយមិត្តឈ្មោះកូរ៉ូណាមានតែ TNM ទេដែលហ៊ាននិយាយការពិតត្រឹមត្រូវអរគុណចាអរគុណខ្ញុំគ្រប់ត្រួតចាសែមបូរ៉ាកញ្ញុទូទូលោកជីតាជានិពន្ធនាយកអ្នកស្រីស៊ីនឿនក៏ជាសហការីម្នាក់ចុះទៅផ្ទាល់ដើម្បីរកធៀបពិតជូនប្រជាពលរដ្ឋហើយ TNM សុខចិត្តស្លាប់ដូចចាស់ដីអញ្ចឹងចាមិនអាចយកដីគាត់បានទេគាត់សុខចិត្តចូលនៅនឹងបាទចាហើយ TNM ដូចគ្នាដាច់ខាត់ដីរបស់ប្រជាពលរដ្ឋតើមិនដីរបស់ម៉ែឪលោកឯងណាបាទចាតើសម្ដេចក៏មានប្រសាសន៍ហើយតើសម្ដេចក៏មានប្រសាសន៍ល្អសម្រាប់ប្រជាពលរដ្ឋរបស់គាត់បាទតែមន្ត្រីថ្នាក់ក្រោមទេដែលមិនធ្វើតាមគាត់ដោយសារអ្វីគាត់គិតផលប្រយោជន៍ខ្លួនគាត់មន្ត្រីថ្នាក់ក្រោមគាត់ជឿចិត្តថាហូហូសម្ដេចប្រសាសន៍របស់សម្ដេចតិចមើលឲ្យមន្ត្រីថ្នាក់ខេត្តកំពង់ធំនឹងបានស្ដាប់ជ្រាបតិចណាដូចចង់បានហោះជុំវិញករណីនេះគឺថាវារសើបណាស់មានប្រជាពលរដ្ឋទាំងអស់212គ្រួសារបាទហើយនៅក្នុងនោះវាមានប្រជាពលរដ្ឋខ្មែរអ៊ីស្លាម80គ្រួសារបាទដែលស្ថិតនៅការគ្រប់គ្រងដីរបស់ពួកគាត់ដែលគាត់កាត់បានដោយកម្បិតនិងពូថៅបាទបាទមានទំហំ1060ហិកតាបាទអញ្ចឹងពួកគាត់212គ្រួសារអញ្ចឹងយើងចែកទៅម្នាក់បានតិចម្នាក់បានតិចហើយមិនគួរណាមន្ត្រីមេប្រេទាំងអស់នោះគាត់ថាជាដីរបស់រដ្ឋឬក៏ដីរក្សាទុកអីទេគឺថាដីរក្សាទុកមានអស់ហើយបាទហើយដីព្រៃឡង់ក៏មានអស់ហើយដែរគឺពួកគាត់ទៅកាប់ស្កានេះគឺដីព្រៃលិចទឹកគេថាដីព្រៃរបាស់ណាបាទគឺថាតិចតួចទេព្រោះធម្មតាទេបើប្រើថាពាក្យគាត់ទន្ទ្រានឈូសឆាយគឺបានន័យថាគាត់ប្រើគ្រឿងចាក់បានគាត់ពាក្យថាប្រើឈូសឆាយនេះពួកគាត់បានរាប់ឆ្នាំបាទបាទបើសើខ្នោយឹងបានហូបប្រហែលឆ្នាំហើយណាចាបាទហើយគាត់កាប់ដល់វិថៅដល់កបិតហើយប្រជាពលរដ្ឋគាត់នាំគ្នាទៅធ្វើនោះហើយជាពិសេសដែលខ្ញុំអាណិតជាងគេនោះគឺអាណិតដល់ប្រជាជនខ្មែរអ៊ីស្លាមដែលគាត់ខំទៅកាប់នៅតំបន់ហ្នឹងបាទដើម្បីធ្វើជាជំរកហើយទុកដីមួយចំនួនបង្កបង្កើតផលបាទចិញ្ចឹមជីវិតដោយសារគាត់នឹកឃើញថាអត់មានបឹងអត់មានអីណាទៅរកត្រីទៀតទេបាទគាត់ជាជនអ៊ីស្លាមធម្មតាគាត់មុខរបររបស់គាត់តែតែរកត្រីហើយបាទប៉ុន្តែឥឡូវគាត់បដូរពីរកត្រីព្រោះថារកត្រីឥឡូវគេបាត់អស់ហើយតែគាត់ងាកមកធ្វើចម្ការវិញបាទបែរជាមន្ត្រីរបស់យើងនាំគ្នាធ្វើបាបពួកគាត់អញ្ចឹងសូមលោកអភិបាលមើលផងមន្ត្រីថ្នាក់ក្រោមរបស់លោកដូចជាហូហែតបន្តិចហើយបាទឥឡូវនេះជាសំណពោសូមស្ដាប់ប្រសាសន៍សម្ដេចតេជោបន្តិចបាទបាទដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងគណៈបកខ្ញុំបាននិយាយថាដីនឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យវិជ្ជាជនទៅអានោះនិយាយប្រពុតយើងវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងហីស្អីមិនក៏មិនចែកឲ្យវិជ្ជាជនទៅណាអាប្រមាណដូចជា1000ហិកតាមុនដល់សួរទៅអានឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណានាគេធ្វើអីនៅថាអត់តន់ធ្វើអីទេហើយចុះមកវល់ឲ្យគាត់ទៅឥឡូវវល់ឲ្យគាត់ទៅហួយទៅហើយបានទៅណានាបានទៅប្រជាជនយើងតាណានយោបាយដីធ្លីយើងផ្ដល់ឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានខ្ញុំសូមដាស់តឿនសារជាថ្មីម្ដងទៀតចេញពីខេត្តណាខេត្តនំត្រូវទទួលគាត់ទៅដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងគណៈបកខ្ញុំបាននិយាយថាដីហ្នឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យវិជ្ជាជនទៅ
អានឹងយើប៉ពិតយើវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងនិយាយស្អីមិនកុំចែកឲ្យប្រជាជនទៅអាប្រហែលដូចជា1000ហិកតាមុនដល់សួរទៅអានឹងដីណាថាដីគាត់ទៅបាទបងប្អូនបានស្ដាប់ប្រសាសន៍របស់សម្ដេចតេជោដ៏ខ្ពង់ខ្ពស់របស់យើងហើយគាត់បាននិយាយក្នុងបកគាត់ថាយ៉ាងម៉េចអស់លោកស្ដាប់បានហើយមិនបាច់បរិយាយទៅទេមិនបាច់ទេមិនបាច់ទេហ្នឹងហើយអញ្ចឹងរឿងបញ្ហាសម្ដីប្រសាសន៍របស់សម្ដេចតេជោនេះក៏ផ្ដាំទៅឲ្យមន្ត្រីលោកសុកលូនិងលោកបញ្ញាតាដែលជាមេប្រីចំណាត់ការនៅស្រុកសន្ទុកខេត្តកំពង់ធំនៅភូមិកំពង់អំបិលនោះសូមស្ដាប់គាត់ហើយសូមមេត្តាធ្វើអ្វីដែលអាចលោកចេះដឹងមិនមែនធ្វើដូចសពថ្ងៃនេះលោកហាក់បីដូចជាចៅប្លន់របស់រីហើយហើយលោកសួរថាចាប់ពីម៉ោងថ្ងៃខែនេះតទៅលោកចង់អង្គុយកៅអីនឹងតទៀតឬមួយយ៉ាងម៉េចចារឿងបញ្ហានេះបើសិនជាលោកនៅតែបំពេញគ្មានប្រជាពលរដ្ឋណានៅគ្រប់គ្រងលោកតទៅទៀតទេអានេះខ្ញុំជឿច្បាស់ចឹងមកបើលោកសុកលូឡើងបានតបឡើងថ្មីនេះដែរគាត់បានខែហើយពីឆ្នាំហើយចាព្រោះគាត់ពីមុនគាត់ជាអាប់បារងនៅនោះដោះស្លាយអូដោះស្លាយអញ្ចឹងគាត់ដឹងរឿងដល់ពេលអញ្ចឹងឥឡូវគាត់ឡើងកាន់ស្នឹមស្នឹមដោះស្លាយបកកើតឡើងជាស្នឹមស្នឹមស្នឹមហើយឆេស៊ីអស់ធ្លាក់ក្តុកហ្នឹងអូបាទអញ្ចឹងប្រយ័ត្នដូចខេតក្រចេះបាទក្រចេះហើយក៏ដូចខេតបៃលិនបៃលិនបាទកៅបាទប្រយ័ត្នទេអត់បានទេថាថាតកែគាត់ធ្វើគាត់លួចដីលឿនទេគាត់លួចដីនេះទេគាត់ជាមនុស្សសុខិតវិញបាទមនុស្សសុខិតប៉ុន្តែប្រៀបធៀបអាបាខែតចឹងនិយាយប្រៀបធៀបចឹងហើយលោកស្រីស៊ីនឿនដោយសារពេលវេលារបស់យើងមានកំណត់បាទអញ្ចឹងខ្ញុំទាំង3នាក់ចាតំណាងឲ្យទូទុះធានអឹមសូមអធិស្ឋានទៅដល់បងប្អូនប្រិយមិត្តឬអាដាមមួយចំនួនដែលសិនធ្វើការអធិប្បាយទៅមានចំណុចខ្វះខាតឬក៏ជ្រួលជ្រួសលើប្រការណាមួយសូមមេត្តារិះគន់ដើម្បីស្ថាបនាចោះបាទយើងខ្ញុំនឹងទទួលយកដោយរីករាយដើម្បីឲ្យទូទាត់ធានអឹមមានកម្រិតកាន់តែខ្ពស់ជាងនេះបាទអញ្ចឹងខ្ញុំបាទទាំង3នាក់សូមលំអោនកាយសូមគោរពលាបាទបាទ